សូមស្វាគមន៍មកកាន់តំបន់3នៃខេត្តស្វាយរៀងយើងខ្ញុំជាសិស្សានុសិស្សនៃវិទ្យាល័យកំពង់សម្រាប់ដែលមានការស្ថិតនៅភូមិកពាំងដំរីឃុំកំពង់7ស្រុកកំដួលខេត្តស្វាយរៀងក្រុមខ្ញុំបានប្រព្រឹត្តធ្វើបទបង្ហាញនេះក្រុមយើងខ្ញុំបានធ្វើបង្ហាញនេះបានគ្រប់គ្រងទៅដោយលោកគ្រូបើវណ្ណានិងលោកគ្រូលោកស៊ូរីហើយក្រុមរបស់យើងខ្ញុំមានសមាជិកចំនួន6នាក់ដែលមានប្រាក់ស្មាបញ្ញាជាប្រធានខរចនាជាអនុប្រធានខត្ថវិសាជាសមាជិកអង្គពុទ្ធវិជាសមាជិកនិងរូបនាងខ្ញុំផ្ទាល់ពីលីតាជាសមាជិកនិងអ៊ីមេក្រាជាសមាជិកនេះគឺជារូបភាពចំពោះសកម្មភាពចុះស្រាវជ្រាវរបស់យើងខ្ញុំថ្ងៃនេះក្រុមរបស់យើងខ្ញុំបានមកធ្វើបំណងស្រាយអំពីមុខវិជ្ជាជីវវិទ្យាប្រធានបទស្ដីអំពីកំណត់កំណែនេះនិងកំណត់កំណែឈ្មោះហេតុការណ៍1រៀបចំប្រធានបទ2បង្កើតក្រុមស្រាវជ្រាវ3បង្កើតសំណួរស្រាវជ្រាវ4ចុះស្រាវជ្រាវ5សកម្មភាពស្រាវជ្រាវ6របបកំហើញ7កាត់បន្តនិង8លទ្ធផលចំពោះប្រភពនិងព័ត៌មានទាំងអស់នេះពួកយើងបានសិក្សាស្រាវជ្រាវអំពីសភៅជីវវិទ្យាថ្នាក់ទី11បានសាកសួរនាំពីលោកគ្រូនិងក៏ដូចជាស្រាវជ្រាវបន្ថែមតាមកម្មវិធី YouTube និង Google នេះខ្ញុំសូមមកបកស្រាយសំណួរ1កំណត់កំណែនេះសំណួរទី1កំណត់កំណែនេះមានរយៈពេលវែងឬខ្លីវាចាប់ផ្ដើមតាំងពីពេលណាចម្លើយកំណត់កំណែនេះមានរយៈពេលវែងណាវាចាប់ផ្ដើមតាំងពីជីវិតជាអង្គរយងសំណួរ2ចូលក្នុងអូវយ៉ាងទី2របស់អង្គរយងតើកោសិកាពូជធ្វើចំណាយការមីតូបានអូវនេះចំនួនប្រហែលប៉ុន្មានចម្លើយក្នុងអូវយ៉ាងទី2របស់អង្គរយងកោសិកាពូជធ្វើចំណាយការមីតូបានចំនួនប្រហែល 6.8 លានអូវនេះតែបន្ទាប់នេះខ្ញុំសូមធ្វើឲ្យខរចនាមកបកស្រាយអំពីសំណួរបន្តអរគុណទីតានេះខ្ញុំឈ្មោះខរចនាសូមមកបកស្រាយនៅសំណួរបន្ទាប់3តើអូវគនេះធ្វើចំណាយបន្តទៀតដែរទេព្រោះអ្វីចំណាយអូវគនេះមិនធ្វើចំណាយបន្តទៀតទេព្រោះអូវគនេះមួយចំនួនធំត្រូវស្ថិតបានទៅវិញមុនកំណើតនិងបន្តរស់ទៅទៀតក្នុងរយៈពេលពេញមួយជីវិតរបស់ស្ត្រី4បន្ទាប់ពីវគ្គដំណោះដំណាលនេះតើអូវគនេះមួយរីកនេះតាមជាអ្វីចម្លើយបន្ទាប់ពីវគ្គដំណោះដំណាលនឹងមកអូវគនេះមួយរីកមានហើយខ្លាយជាអូវស៊ីតមួយដែលចាប់ផ្ដើមធ្វើចំណាយទី1ពេលយកហើយត្រូវគៀងនៅtrongវគ្គប្រផាស1 5តើអូវស៊ីតមួយចាប់ផ្ដើមបន្តចំណាយទី1នៃវិយោទៅពេលណាចូលបញ្ជាក់ចម្លើយអូវស៊ីតចាប់ផ្ដើមបន្តចំណាយទី1នៃវិយោក្រោយពេលត្រកាចំណាយទី1របស់មេយោត្រូវបានបញ្ចប់6ម៉ោងមុនដំណើរអូវលហើយឲ្យកំណើតបានជាកោសិកា A pro X2 ដែលមានខុសគ្នាយ៉ាងខ្លាំងកោសិកាធំជាង Ovocyte 2រីឯកោសិកាតូចជាងជីវិកាប្រូទី1ចំណាយទី2នៃមេយោចាប់ផ្ដើមបន្តទៀតភ្លាមរួចក៏ឈប់ខាងនៅវគ្គប្រផាស2ជាកិច្ចបន្តនេះវេទិកាទីជាកិច្ចបន្តនេះខ្ញុំសូមប្រកបដោយអង្គសុធារីអរគុណរចនានេះខ្ញុំសូមមកបកស្រាយសំណួរបន្ទាប់6ហេតុអ្វីបានជាមានការបន្តចំណាយទី2នៃមេយោចូលបញ្ជាក់អំឡើយបានជាមានការបន្តចំណាយទី2នៃមេយោព្រោះថាមានការជួបគ្នារវាងកាម៉ែត E និងកាម៉ែតឈ្មោលដូចនេះការជ្រៀតចូលនៃស្ពែម៉ាតូសាអ៊ីតទៅក្នុងស៊ីតូផ្លារបស់អូវ៉ូស៊ីត2ដាក់ចំណាយទី2នៃមេយោឲ្យបន្តដំណើរទៀតដើម្បីបញ្ចប់កំណត់អូវលពេលនេះអូវ៉ូស៊ីត2ចែកខ្លួនរួចបញ្ចេញកូលីកាប៉ូទី2អូវ៉ូស៊ីត2ខ្លាយទៅជាអូវ៉ូទីតបន្ទាប់មកខ្លាយជាអូវល7ប្រសិនបើអូវ៉ូស៊ីត2មិនបានជួបនឹងស្ពែម៉ាតូសាអ៊ីតនោះទេវានឹងបានបញ្ចេញមកក្រៅតាមក្រមទម្រង់ជាអ្វីចម្លើយប្រសិនបើអូវ៉ូស៊ីត2មិនបានជួបនឹងស្ពែម៉ាតូសាអ៊ីតនោះទេវានឹងបានបញ្ចេញមកក្រៅក្រមទម្រង់ជាអូវ៉ូស៊ីត2តាមជារដូវដើម្បីឲ្យកាន់តែច្បាស់នេះខ្ញុំសូមមកបកស្រាយអំពីការបង្កកំណើតកំណត់នេះដំបូងអូវ៉ូនីដែលមានចំនួន2 N ក្រូម៉ូសូមបានធ្វើមីតូយ៉ាងសកម្មបន្តគ្នាបង្កើតបានដូចជាអូវ៉ូស៊ីត1មានចំនួន2 N ក្រូម៉ូសូមនៅពេលដែលវ័យប្រកាអូវ៉ូស៊ីត1จะបានលូតលាស់បន្តបានដូចជាកោសិកា A pro X2 ដែលកោសិកា A pro X2 មានរូបរាងខុសគ្នាយ៉ាងខ្លាំងដែលកោសិកាធំគឺជាអូវ៉ូស៊ីត2ដែលមានចំនួន N ក្រូម៉ូសូមនិងកោសិកាតូចគឺជាកូលីកាប៉ូទី1មានចំនួន N ក្រូម៉ូសូមកូលីកាប៉ូទី1បានធ្វើចំណាយបន្តបានជាកូលីកាប៉ូទី1និងទី2ទី3តែវាបានស្វត់ចូលមកក្រៅ
bằng co cộng nào spermatozoid của bạn dùng vài giờ bằng viên đó chạy trong lúc nếu xin được tham được qua OCP hay các bạn cho không bay một co cộng nào chỉ môi nâng vài giờ nhỉ hay các bạn được lót từ chia oxy hai các bạn được lót từ chia over percent bao spermatozoid nó nguyên các bạn một chút chỉ môi nâng OCP được tép viện nâng bạn spot hay lối sẽ tham tham từ lúc chia một đời chỉ cần chúng ta đi trong xong một cơ ai sànคนที่วิจะบ้านตู้ภาษาศาสตร์คนที่การภาษาต่อเราที่วิกำน้องกำลังโมดมวยเดิมคือเราวิกำน้องกำลังโมดจำลายการสกัดตู้มวยนู้นแต่อันนั้นเริ่มเต้นเราในสมบัติของโค้งไซมีนิแค่ตัวจำไรตามมีต้องเชื่อมันต้องของการบ้านเชื่อสเปรมาต้องคนนี้มันต้องวิกำลังเนี้ยแต่ตู้สเปรมาต้องคนนี้ในมวยมวยมาเชื่อสเปรมาต้องสิบมวยสเปรมาต้องสิบมวยคืออะไรที่มวยในย่อของการbán cao sẽ cà phê đại diện một môn và thế cứ spam mà tôi sẽ tủ còn tôi bóp spam mà tôi sẽ free thôi trong này free này để dốc cái bán spam mà tí quỷ tại miền đầu tiên muốn nâng tổng vốn và để rồi bóp miền lại luôn chỉ còn ca đầu tôi tại miền đầu tuần với chia spam mà tôi sẽ ít cái tôi cũng dùng tôi rồi đi tất cả các bạn này អរគុណពិសេសខ្ញុំបញ្ញាបតផ្សាយក្នុងបន្ទាត់ក្នុងទី2ចំពោះលោកប្រុសចំពោះមនុស្សប្រុសរយៈពេលនៃកំណត់ spermatozoid មានរយៈពេលប្រមាណចម្លើយចំពោះមនុស្សប្រុសរយៈពេលនៃកំណត់ spermatozoid ចាប់តាំងពីកោសិកាពូជរហូតដល់ spermatozoid មានរយៈពេល74ថ្ងៃសម្រាប់សំណួរបន្ទាត់ខ្ញុំសូមឲ្យមកណា คนเป็นง่ายในเชื่อชัวร์แมงนะตัวบอกซ้ายตัวต่อទី3តាកំណត់ spermatozoid ចាប់តាមតាំងពីពេលណាចម្លើយកំណត់ spermatozoid ចាប់តាំងពីពេលក្រុមការនៅដំណើរការរហូតដល់ពេលមួយជីវិតរបស់មនុស្សប្រុសដើម្បីកាន់តែច្បាស់នេះខ្ញុំសូមមកបកស្រាយអំពីរូបភាពនៃកំណត់កម្លាំងឈ្មោលកំណត់កម្លាំងឈ្មោលប្រព្រឹត្តទៅក្នុងបំពង់សេមីនីភ័ក្រនៃបងស្វាត់តែកោសិកាមួយធ្វើទីតយ៉ាងសកម្មបង្កើតបានជាspermatogonia ដែលមានចំនួនក្រូម៉ូសូម 2n spermatogonia រូបនោះបានខ្លាយជា spermatogonia រូបនោះខ្លាយទៅជា spermatocyte មួយដែលមានចំនួនក្រូម៉ូសូម 2n spermatocyte មួយរងនៅចំណែកនិយមបង្កើតបានជាកោសិកាពីរដែលមានទំហំប៉ុនគ្នាដែលមានចំនួន n ក្រូម៉ូសូមហៅថា spermatocyte 2 spermatocyte 2រងនៅចំណែកនិយមទី2បង្កើតបានជា បង្កើតបានជា spermatid បង្កើតបានជា spermatid បង្កើត spermatid រូបនោះហើយបានបំលែងខ្លួនដែលមានកន្ទុយវែងដែលហៅថា spermatozoid ចំពោះពេលមានការចំណាយរបស់សាស្ត្រដល់គ្រូអ្នកគ្រូក៏ដូចជាអ្នកសិក្សាទាំងអស់មានចំណាយអីអាចសួរដល់តែក្រុមមានប្រមាណ 3